មើលគាត់ដល់កមែនទែនណាបងប្អូនគាត់ដល់កគាត់ថាគាត់លេងខ្លាចងាប់ហើយហ្នឹងគាត់ដើរមានគោលដៅគាត់ដើរទៅភ្លឺហើយបងប្អូនគាត់ដើរទៅភ្លឺហើយគាត់លេងខ្វល់ហើយបាទគាត់លេងស្ដាប់ដូចថាគាត់អត់ជំនឿអត់ជំនឿគាត់អត់មានជំនឿហើយដើរទៅភ្លឺមើលបងនេះគាត់ពិការបងប្អូនឃើញបាទពិការទៀតបងប្អូនឃើញហើយពិការដៃទៀតនិយាយទៅបងប្អូនឲ្យរួចទៅប៉ាន់លឹកមិនបានទីលើថារដ្ឋអាមេរិកប្រាំងអីចឹងឃើញចឹងដូចសម័យ79ណាសម័យទៅជំរំចឹងសម័យទៅអូហៅទៅជំរំសាយធូទៅខាវឯដាងទៅចឹងវេទនាណាបងប្អូនវេទនាណាបងប្អូនណាអីពួកគាត់មើលទៅដើរហត់ហាវហត់ហាវវល់វល់វិលវល់ហ្នឹងឯងបាទបាទមើលគាត់ដើរទៅដើរមកដើរទៅដើរមកមិនដឹងថាគោលដៅគាត់ទៅណាពិតប្រាកដទេបងប្អូនបាទបងប្អូនឃើញទៅទៀតហើយបាទគាត់ទៅទៀតហើយបងប្អូនបាទចេះតែទៅហើយទៅទៀតហើយមិនដឹងទៅណាទេបាទហើយយើងឃើញមានអ្នកសារព័ត៌មានផ្សេងផ្សេងហ្នឹងបាទដូចជាគាត់ទុនជើងហើយបងប្អូនឃើញអាណិតហើយម្ដាយគេម្ដាយយើងបងប្អូនបាទសូមបងប្អូននិស្សិតអីជួយទិញទឹកសុទ្ធដាក់ឲ្យគាត់ផងចូលតបុនទៅបាទហើយមាននំប៉័ងមានអីអាចទៅរោនំប៉័ងកន្លែងនំប៉័ង 3A នំប៉័ងឲ្យជូនគាត់ផងគុំមកគេគុំគុំដងប៉ែបាទសូមបងប្អូនមើលហើយមើលបងប្អូនឃើញគេដើរទៀតចេះតដើរមើលយាយយាយចាស់ចាស់អាយុ6អាយុ7ចេះទៅដែរគេម្ដាយយើងគេដូនគេជដូនយើងចេះទៅបាទគាត់ដល់កគាត់មែនទេបងប្អូននេះឃើញឯងកូនតូចបាទកូនតូចហ្នឹងទៅឯងកូនដេកបដាហ្នឹងទៅបដាមនុស្សតែដល់កមែនទេហើយគាត់ស្រុកខ្មែរអាណាមានជួយតម្រៃមានអាណាក្រក្រចុយតម្រៃអាណាក្រដល់កអាក្រឲ្យតលទៀតបាទទៅឯងបាទបងប្អូនឃើញវាដល់កដល់កគាត់លេងខ្លាញ់ងាប់ហ្នឹងដើរតាណាដេកចឹងបងប្អូនឃើញហើយចៅនំតែអត់ដឹងបាទទាំងប្តីទាំងចៅមើលកូនអាណិតកូនតូចតូចអត់បានដេកបាទសូមបងប្អូនដែលជាដែលបងប្អូនដែលមានឈាមជោជាខ្មែរស្រឡាញ់ខ្មែរហ្នឹងរឿងដោះស្រាយទុកឲ្យក្រសួងទុកឲ្យខេត្តនឹងដោះស្រាយប៉ុន្តែយើងសំខាន់ជួយរកទឹកសុទ្ធឲ្យគាត់បាយទឹកឲ្យគាត់បានហូបយប់នឹងឲ្យបានឆ្អែតផងមើលទៅដូចជាសង្វេកណាសង្វេកណាបងប្អូនហើយមើលយាយចាស់ចាស់នៅបងប្អូនឃើញនេះមើលបងប្អូនឃើញហើយចាស់ចាស់ហើយបងប្អូនឃើញហើយគាត់បាទឥឡូវមានបងសមត្ថកិច្ចគាត់ថាគាត់ចង់យកឡានជូនគាត់ទៅដល់ឯគោលដៅគាត់ចង់ទៅកេងហើយបើគាត់អត់ដឹងថាគោលដៅទៅកន្លែងណាផងហ្នឹងហើយបាទសូមអញ្ជើញឯដំអភិបាលរាជធានីភ្នំពេញឯដំឃុំស្រេងបាទឯដំបាទឯដំហើយឯដំនឹង
បានចាត់កម្លាំងមកឲ្យបងប្អូនទៅគេងកន្លែងណាទៅកន្លែងណាបងប្អូនកុំចេះតែដើរអញ្ចឹងបងប្អូនដូចសំណងណាអត់ព្រោះមកឯដំអត់បាទហើយសង្ឃឹមបាទគាត់ចេះតែទៅឲ្យបងប្អូននេះអត់គោលដៅបាទឥឡូវមកក្រោយវិញបងប្អូនក៏ថាឲ្យមកក្រោយវិញហើយខ្ញុំមិនហ៊ានអធិប្បាយអីឲ្យវាជ្រៅបងប្អូនខ្លាចវាមានរឿងដាក់ខ្លួនទៀតបាទផ្សាយតែព័ត៌មានទៅ2ថា2 3ថា3ទៅមិនហ៊ានបញ្ចេញមិនហ៊ានបញ្ចូលអីទេបាទទៅទៀតហើយបងប្អូនហើយនេះខ្ញុំក៏ទុនជើងដែរមិនទាន់បានបាយមិនទាន់បានទឹកមហាសែនវេទនាមែនលោកឲ្យលោកញាតទាំងលោកចាងវាងដើរថតទៀតណាអណិតពួកគាត់ពេកចិត្តដើរឡាយរបស់ខ្ញុំមិនថតផ្សាយទេក៏មាន channel ផ្សេងផ្សេងទៀតគេឡាយដែរបងប្អូនហើយខ្ញុំឡាយតាំងពីព្រឹកមិនទាន់បានបាយទឹកដើរឡងទុនជើងមួយពួកគាត់ហើយចេះតែតែមិនវាអណិតហើយថ្ងៃមិញនឹងបានបងស្រីគាត់ឧបត្ថម្ភដាក់ជានំប៉័ងជាទឹកសុតបងប្រុសបងប្រុសនឹងបានគាត់សម្រន់បាននំប៉័ងលោកចាងវាងនឹងបើធ្វើម៉េចបើឈាមខ្មែរបើខ្មែរមិនស្រឡាញ់ខ្មែរឲ្យទៅស្រឡាញ់យួនស្អីឈីចឹងចាស្ដៅមើលគាត់ហេវបាយហើយបងប្អូនឃើញហ៎អើយលោកឯងលោកម្ដាយគេម្ដាយឯងកូនគេកូនឯងឈាមអញហើយដើរក៏វេទនាមែនហ៎ទៅមើលបងប្អូនដូចរត់ពុនសម័យ79យើងមើលកូនតូចតូចអាណិតតែកូនតូចតូចហ្នឹងបាយណាទឹកឯណាឥឡូវសូមឲ្យសមត្ថកិច្ចអីជួយខត់គាត់ផងបាទឲ្យគាត់ដើរអត់មានគោលដៅអញ្ចឹងមិនដឹងចាគាត់ទៅណាបាយឯណាទឹកឯណាចេះតែទៅឲ្យបងប្អូនបាទហើយយើងមិនយើងមិនឃើញមានកងកម្លាំងសមត្ថកិច្ចដូចជាកម្លាំងប៉ូលីសឯគាត់ដាក់រារាំងអីទេបាទមិនមានការរារាំងហើយមិនមានការវាយដំទេបណ្ដោយពួកគាត់ដើរហើយធ្វើម៉េចបាទសំខាន់បាយទឹកបងប្អូនខ្លួនពេកប៉ុណ្ណឹងចាប់ទៀនណាបងប្អូនមើលឃើញហើយគាត់ដើរអត់ដើរមកឯងទៅវាអត់មានបាយទៅគ្រប់ទេតោះទៅទៅបីទឹកនេះបីអត់ទេទៅអត់ទេបាទទេវតាណាជួយគាត់ផងអាឡូជម្រាបសួរបាទអាឡូអាឡូជម្រាបសួរបាទមើលដេកទេបងប្អូនឃើញទេវេទនាណាបងប្អូនណាដេកបងប្អូនឃើញនេះកូនដេកលក់ដឹងតែគាត់ទៅទីណាឥឡូវកូនអាណិតក្មេងណិតក្មេងបងប្អូនយល់ពីអារម្មណ៍មួយនេះទេកូនគេកូនយើងបងប្អូនឃើញដេកទៅរក់មិនដឹងអីទេហើយបើម្ដាយចេះតែដើរដើរអត់គោលដៅអញ្ចឹងហើយមិនដឹងថាបាយទៅណាទឹកទៅណាបងប្អូនឃើញអស់កម្លាំងឡើងទុនហើយហើយកូននឹងក៏ដេកអឺ
បងប្អូនណាទេមកទេអឡូជម្រាបសួរបាទអូកណ្ដាលរវល់កណ្ដាលអត់មានអ្នកណានៅទេកណ្ដាលឡាយតលកំពុងនៅចិត្តក្រសួងឯងពជាកំពុងដើរដាច់ដៃដាច់ទឹកនោះហ្នឹងឯងនៅតលតែអបងអាចញ៉ាំមកញ៉ាំមកមិនបាច់និយាយទៅស្ងប់ជប់ណាគាត់អាចញ៉ាំមកឥឡូវញ៉ាំតាមវិញឥឡូវមកចាឥឡូវកុំចង់ទៅដាក់កូនមកបងណាហ្ឡូបាទឥឡូវចេះឥឡូវបងប្អូនឥឡូវចេះឥឡូវបងប្អូនចេះចង់ពេញអត់ដល់បានទេយប់ឥឡូវបងប្អូនចេះឥឡូវខ្ញុំនិយាយតិចឥឡូវបងប្អូនរកកន្លែងណាជ្រោកមួយសិនសំខាន់ពួកខ្ញុំបាទសាមន្ទឿននេះនឹងរកនំប៉័ងឲ្យបងប្អូននឹងទឹកសុទ្ធឲ្យបងប្អូនសម្រាកសិនកុំឲ្យបងប្អូនចេះតែដើរណាហើយក្នុងនាមខ្ញុំនេះមិនមែនជាក្នុងនាមគណៈបកនយោបាយណាទេក្នុងនាមខ្មែរស្រឡាញ់ខ្មែរអាណិតបងប្អូនឃើញដើរអញ្ចឹងណាឥឡូវបងប្អូនស្ដាប់ខ្ញុំសិននៅមកកន្លែងសិនហើយខ្ញុំនឹងក៏រកនំប៉័ងឲ្យបងប្អូនហូបបាទឥឡូវបងប្អូនទៅឥឡូវចេះឥឡូវបងប្អូនចេះឥឡូវបងប្អូនទៅក្រៃមកជុំសិនដើម្បីពួកខ្ញុំត្រូវរោនំប៉័ងទិញនំប៉័ងទិញទឹកសុទ្ធជូនបងប្អូនចាំឥឡូវមកក្រោយមិញសិនណាឥឡូវបងប្អូនចេះឥឡូវមើលឥឡូវចេះបងប្អូនទាំងអស់គ្នាចេះបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំដើម្បីកម្អោយបងប្អូននឹងដើរច្រើនពេកបងប្អូនអាចសារៈកន្លែងណាមួយសិនទៅដើម្បីគីឡូខ្ញុំកំពុងរត់តិច
នំប៉័ងចែកឲ្យទឹកសុទ្ធឲ្យបងប្អូនបានញ៉ាំសិនចាសម្រាប់ហ្នឹងហើយណាឬក៏យើងអាចនាំនេះគុំចេះតដៅអត់គោដៅអញ្ចឹងបាទគុំចេះតដៅអត់គោដៅហើយដល់ពេលដើរយកពេកទៅនំប៉័ងក៏គេបិទហើយបាយទឹកសំខាន់ហូបបាយសិនពូហូបបាយហើយហូបនំប៉័ងសិនទឹកសុទ្ធសិនហើយលោកពូដើរទៅមិនដឹងថាបត់ដៃបត់ជើងតូចកន្លែងណាបត់ជើងធំកន្លែងណាងុយទឹកអញ្ចឹងលោកពូរកកន្លែងណាមួយឲ្យសម្រាប់សិនគុំចេះតដៅអត់គោដៅអានេះជាបំណងល្អរបស់ខ្ញុំបាទទេអរខ្ញុំមិនដឹងទេបងប្អូនស្រីណាបងអ្នកកសែតទេណាបងប្អូនសំសម្រាប់នៅក្រសួងពួកគាត់មិនឲ្យខ្ញុំនៅហើយឲ្យពួកយើងចាញ់មកចាញ់តាមអាហ្នឹងបងសំទោសផងលោកបងចេះក្នុងនាមបងជាអ្នកផ្សាយព័ត៌មានទេបងប្អូននិយាយអ្វីបងបានតែជំរាបការប៉ັດហើយបងកាត់បងអត់មានកាត់សំលេងបងអូនទេណាចាតែប៉ុន្តែសម្រាប់បងបងដូចបងអូននិយាយអីគឺបងអត់មានអត្ថាធិប្បាយទេបងនិយាយចោះដាក់មេត្រួយនិយាយចាប៉ុន្តែសំខាន់បានលើដែរដោយថាខ្ញុំនិយាយឃើញរូបខ្ញុំលើសំលេងខ្ញុំប៉ັດប៉ັດមិនមែនខាងលោកចាំងវាំងមកបលើសមកបដិបាទមានបលើសទេ